បាទទស្សនវិជ្ជាពលរដ្ឋរបស់យើងជាបន្តទៅទៀតនេះគឺអ្នករៀបការសិទ្ធិមនុស្សបានវាតម្លៃខ្ពស់ជាវិជ្ជមានអំពីកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាទៅលើបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាបានវាតម្លៃជាវិជ្ជមាននិងកោតសរសើរអំពីកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលដែលបានបង្ហាញដោយកសមកនិងអន្តរក្រសួងទៅលើប្រធានបទមួយៗពាក់ព័ន្ធទៅនឹងបញ្ហាសិទ្ធិមនុស្សវិធានការឆ្លើយតបនិងជំងឺ
ពីបណ្ដឹងរបស់របស់ប្រជាពលរដ្ឋពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សកូសមកបានធ្វើបទបង្ហាញជូនលោកស្រីរ៉ូណាស់ស្មីតពីវឌ្ឍនភាពនៃការងាររបាយការណ៍សិទ្ធិមនុស្សជូនអង្គការសហប្រជាជាតិ កូសមកតែងចោះធ្វើការងារស៊ើបអង្កេតស្រាវជ្រាវជាប្រចាំនិងត្រួតពិនិត្យករណីរំលោភសិទ្ធិមនុស្សនៅតាមពន្ធនាគារមណ្ឌលអប់រំកែប្រែកន្លែងឃុំឃាំងនិងមណ្ឌលស្ដារនីតិសម្បទាដោយសហការជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចនិងអង្គការសង្គមស៊ីវិលដើម្បីជំរុញឲ្យមានការដោះស្រាយស្វែងរកយុត្តិធម៌ជូនជនរងគ្រោះកូសមកបាគឺបាន បង្ហាញនៅលទ្ធផលនៃការដោះស្រាយប្រកបដោយភាពជោគជ័យនៃករណីរំលោភសិទ្ធិមនុស្សមួយចំនួនជាឧទាហរណ៍ជាក់ស្ដែងនៅដើមឆ្នាំ2020នេះជនដៃដល់ត្រូវបានបញ្ជូនទៅតុលាការដើម្បីទទួលបាគឺខុសត្រូវទៅតាមផ្លូវច្បាប់ពាក់ព័ន្ធទៅនឹងយន្តការនៃការទទួលនិងដោះស្រាយពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋគណៈកម្មាធិការសិទ្ធិមនុស្សមានក្រុមការងារចោះស៊ើបអង្កេតផ្ទាល់ដល់ទីកន្លែងហើយក៏មានការចូលរួមផងដែរពីក្រុមអ្នកច្បាប់
ការចាប់បាត់ការសម្រោះសម្រួលវិវាទក្រៅប្រព័ន្ធតុលាការនិងការការពារក្តីនៅសាវនាការទី2វិធានការឆ្លើយតបជំងឺកូវីដ-19រាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ប្រយុទ្ធប្រឆាំងនឹងការរីករាលដាបាតជាសកលនៃជំងឺកូវីដ-19ដែលបានដាក់ចេញនៅវិធានការបង្ការនិងទប់ស្កាត់ការចម្លងដែលមានលក្ខណៈបាគឺគ្រប់ជ្រុងជ្រោយសម្រាប់បង្ការជាសាធារណៈការគ្រប់គ្រងការធ្វើរោគវិនិច្ឆ័យនិងការព្យាបាលដោយមិនគិតថ្លៃបាគឺពីជាតិសាសន៍សាស
ដោយនឹងយកចិត្តទុកដាក់ខ្ពស់ចំពោះជនក្រីក្រនិងជនងាយរងគ្រោះសិទ្ធិរស់រានមានជីវិតត្រូវបានផ្ដល់ជាអាទិភាពសិទ្ធិទទួលបានព័ត៌មានតាមរយៈការផ្សព្វផ្សាយយ៉ាងទូលំទូលាយជូនទៅដល់ប្រជាពលរដ្ឋហើយរាជរដ្ឋាភិបាលបានបញ្ចេញនូវកិច្ចចាប់ថវិកាជូនដល់ប្រជាពលរដ្ឋក្រីក្រដែលទទួលរងផលប៉ះពាល់ពីអតិពលកូវីដ-19ជាការធានានូវសិទ្ធិផ្នែកសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋ ទី3សេរីភាពនៃការបញ្ចេញមតិបើគឺការជួបជុំនិងសហគមន៍កម្ពុជាគោរពនៅសេរីភាពនៃការបញ្ចេញមតិនិងមានការបើគឺមិនមានការរឹតបន្តឹងសិទ្ធិសេរីភាពនៅនៃការបញ្ចេញមតិនិងការជួបជុំទេតែមានវិធីនៃការច្បាប់ចំពោះអ្នកដែលបញ្ចេញមតិនិងជួបជុំដោយបំពានច្បាប់រដ្ឋធម្មនុញ្ញច្បាប់តែប៉ុណ្ណោះសេចក្តីព្រៀងច្បាប់ស្តីអំពីបើគឺសិទ្ធិទទួលបានព័ត៌មានក្រុមការងារបច្ចេកទេសបានបញ្ចប់រួចរាល់ហើយ បានបើគឺនឹងដាក់ជូនដល់គណៈបរដ្ឋមន្ត្រីអនុម័តនៅក្នុងពេលឆាប់ៗនេះពាក់ព័ន្ធទៅនឹងលំហសង្គមស៊ីវិលរាជរដ្ឋាភិបាលបានបង្កើតក្រុមការងារដើម្បីរាជរដ្ឋាភិបាលដើម្បីសម្របសម្រួលដល់ស្រ័យសំណើនិងសំណូមពររបស់អង្គការសង្គមស៊ីវិលរាជរដ្ឋាភិបាលបានចាត់វិធានការជាបន្តបន្ទាប់ដើម្បីដោះស្រាយបញ្ហាប្រឈមនានាដែលកើតមានឡើងជាយថាហេតុយុទ្ធនាបើគឺយន្តការក្រុមការងាររបស់រាជរដ្ឋាភិបាលបង្កើតឡើងដើម្បីសម្របសម្រ
បាទជាក្រសួងយុតិធធម៌កំពុងបាទគឺធ្វើការត្រួតពិនិត្យឡើងវិញនៅបទដ្ឋានគតិយុត្តនិងវឌ្ឍនភាពនៃការកែតម្រង់ប្រព័ន្ធយុតិធធម៌ប្របាទគឺក្រសួងយុតិធធម៌កំពុងបាទគឺធ្វើការត្រួតពិនិត្យឡើងវិញនៅបទដ្ឋានគតិយុត្តដែលកំពុងអនុវត្តនិងរៀបចំបទដ្ឋានគតិយុត្តថ្មីមួយចំនួនដែលមានសារៈសំខាន់នៅក្នុងវិស័យយុតិធធម៌ដើម្បីឲ្យស្របទៅតាមគោលការណ៍សិទ្ធិមនុស្សអន្តរជាតិនិងឆ្លើយតបតាមបាទបរិបទសង្គមរបស់ក